សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្អាតណាស់ Miss Universe កម្ពុជាឬណាតក្នុងឈុតហែលទឹកហើយរៀងលើស្រលូនតែម្ដងការប្រកួត Miss Universe 2018កំពុងតែធ្វើឡើងយ៉ាងអធិកអធមនៅលើទឹកដីប្រទេសថៃដែលមានបវរកញ្ញាមកពីបណ្ដាប្រទេសនានាជាច្រើនរូបដើម្បីធ្វើការប្រកួតគណៈពេលដែលកញ្ញារឿនណាតក៏ជាតំណាងឲ្យប្រទេសកម្ពុជាចូលរួមប្រកួតយ៉ាងអស់ពីចិត្តដើម្បីសម្រេចបំណងដល់កម្ពុជាវិញ្ញាសាប្រឡងនីមួយៗឃើញថាបវរកញ្ញាកម្ពុជាបានឆ្លងកាត់ទៅបានយ៉ាងល្អទោះបីជាពេលខ្លះត្រូវការលំបាកនិងហត់យ៉ាងណាក្តីនាងតែងតែបង្ហាញស្នាមញញឹមទៅដោយភាពជឿជាក់ទៅកាន់អ្នកគាំទ្រនៅក្នុងការប្រឡងជានិច្ចជាក់ស្ដែង Miss Universe កម្ពុជាយើងបានបង្ហាញខ្លួននៅក្នុងឈុតហែលទឹកពណ៌លឿងយ៉ាងស្រស់ស្អាតឃើញរាងដ៏ស្រឡូនគួរឲ្យទាក់ទាញខ្លាំងមិនត្រឹមតែប៉ុណ្ណោះនាងក៏មិនភ្លេចទេជាមួយនឹងស្នាមញញឹមនៅក្នុងការប្រកួតនេះដូច្នេះហើយតើបានធ្វើឲ្យសម្រស់នាងកាន់តែលេចធ្លោជាងមុនទៅទៀតបន្ទាប់ពីបានទស្សនានៅរូបភាពដែលបានបង្ហាញទៅកាន់អ្នកគាំទ្របានធ្វើឲ្យពួកគេពេញចិត្តនិងស្រឡាញ់យ៉ាងខ្លាំងលើសពីនេះពួកគេក៏បានជូនពរនាងឲ្យទទួលបានភាពជោគជ័យនៅក្នុងការប្រកួតដ៏ធំមួយនេះផងដែរចាបវរកញ្ញាតំណាងប្រទេសកម្ពុជារបស់យើងបានចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe 2018ដែលប្រព្រឹត្តទៅនៅប្រទេសថៃដែលមានការចូលរួមជាច្រើនពីសំណាក់បវរកញ្ញាមកពីជុំវិញពិភពលោកយើងឃើញថាបវរកញ្ញាកម្ពុជារបស់យើងគឺឈានដល់វគ្គដែលត្រូវស្លៀកពាក់សម្លៀកបំពាក់ប៊ីកានីចាគឺឈុតហែលទឹកយើងឃើញថាគាត់បានស្លៀកសម្លៀកបំពាក់ហែលទឹកពណ៌លឿងគឺពិតជាស្អាតមែនទែននៅរាងដ៏ស្រឡូនរបស់គាត់ហើយយើងក៏សង្ឃឹមផងដែរថាកម្ពុជានឹងអាចទទួលបានជ័យលាភីនៅក្នុងកម្មវិធី Miss Universe នេះផងដែរចា៎ហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា